ការគម្រង Royal One របស់អ្នកអគញាគិតមីជប់កៀងនៅមូលហេតអ្វីគម្រងមជ្ឈមណ្ឌលពាណិជ្ជកម្មនិងការិយាល័យកណ្ដាលរបស់ក្រុមហ៊ុន Royal Group របស់អ្នកអគញាគិតមីបាននៅកំពង់ធានតរោកភៀបជប់កៀងហើយទីតាំងសាំងសងអាកាសផ្លោះនៃ Royal One កម្ពស់62ជាន់ ស្ថិតនៅចំណុចប្រ ස បរូវៀមមហាវិធិសាពរុស៊ីនិងមហាវិធិព្រះមនីវងអតីតស្ថានីយ៍ធួតទួតប៉ុស្តិ៍លេខ3ចាស់ដែលបានប៉ាត់របងនិងលើកផ្លាកបង្ហាញពីរូបភាពក្រុមហ៊ុននេះត្រូវបានដកចេញហើយនឹងជំនួសមកវិញដោយរូបផ្សាយពាណិជ្ជកម្មរបស់ក្រុមហ៊ុន Cellcard តាមលາຍមជ្ឈមណ្ឌលពាណិជ្ជកម្មនេះសហការវិនិយោគនឹងក្រុមហ៊ុន Royal Group ជាមួយក្រុមហ៊ុន Huasin Group ក្រុមហ៊ុន OTK Royal One ដែលជាបុត្រសម្ភ័នជាមួយក្រុមហ៊ុន Royal Group ដែលតំណាងដោយលោកអុកញ៉ាកិត្តិធៀងប្រធានក្រុមហ៊ុន OTK Royal One ជាអ្នកវិនិយោគគម្រងមួយនេះលោកអុកញ៉ាកិត្តិធៀងបានមានប្រសាសន៍ឲ្យដឹងនៅក្នុងពិធីបើកការដ្ឋានសាងសង់អគារនេះកាលពីពេលកន្លងមកថាការសាងសង់អគារខ្ពស់កប់ពពកនេះនឹងចាប់ផ្តើមនៅខែកញ្ញាឆ្នាំ2021នឹងគ្រងចំណាយរយៈពេល3ឆ្នាំដើម្បីបញ្ចប់គម្រងមួយនេះ អាគីាភួររយាល់1នឹងប្រោបប្រាសចម្រោះសម្រាប់ជាសន្តាគមខុនដូភាសាទំនើបអាគីាការិយាល័យជាដើមលោកអង្គការគឹតធៀងបានបន្តថាអាគីារយាល់1នឹងជាអាគីភុសជាងគេមួយដែលនឹងលើកកម្ពស់មុខមាត់របស់រាជធានីភ្នំពេញហើយអ្វីបានជាអ្នកអង្គការគឹតម៉េងមិនទៅទទួលបានជោគជ័យក្នុងការអភិវឌ្ឍគម្រោងអចលនៈទ្រព្យអ្នកអង្គការគឹតម៉េងប្រធានសាភិយាពាណិជ្ជកម្មនឹងជាប្រធានអង្គនយោបាយនៃក្រុមហ៊ុន Royal Group មានមុខជំនួញយ៉ាងច្រើនក្នុងដែននឹងភ ieck ច្រើនទទួលបានជោគជ័យយ៉ាងត្រចះត្រចង់ប៉ុន្តែបើក្រឡេកមើលគំរងអភិវឌ្ឍអចលនទ្រព្យរបស់អ្នកអគញាកិត្តម៉េងមិនសូវទទួលបានជោគជ័យនោះទេប៉ុន្តែភ ieck ជោគជ័យរបស់លោកក៏អាចជាឧបសគ្គរបស់លោកផងដែរក្នុងការធ្វើឲ្យលោកអាចសម្រ ap ខ្លួនជាមួយក្រុមមនុស្សធ្នាក់ក្រោមដែលមានជំនាញលក់ជំនាញទីផ្សារនិងជំនាញវិភាគពីការវិវត្តនៃទីផ្សារអចលនទ្រព្យនិងអ្នកជំនាញពាក់ព័ន្ធ នៃពួកគេជាសមាជិកសំខាន់សំខាន់ក្នុងការជួយជំរុញមុខជំនួយនិងការអភិវឌ្ឍគម្រងរបស់លោកឲ្យកាន់តែទទួលបានភាពជោគជ័យលោកបន្តថាគម្រងរបស់អ្នកអង្គការគិតមេងដូចជាគម្រង Condom Not Pack ស្ថិតនៅក្នុងសាលាអន្តរជាតិ North Bridge មិនទាន់ដំណើរការដោយរលូននោះទេដោយសារការលក់យឺតជាងការរំពឹងទុកគណៈគម្រងមួយទៀតគឺ Royal One ក៏បង្ហាញសញ្ញាជាប់គាំង លោកបានតរថាការអភិវឌ្ឍគម្រោងខុនដូនៅបូរីជាដាម سوف តែទីមទីជំនាញពិសេសផលធានហេរ៉ាញ់វត្ថុនិងអ្នកពូកែនិងកតារួមសំសំជាចរន្តទៀតទៅតទួបានជោគជ័យ